George Washington, the first president of the United States of America. Richard McDonald, McDonald's founder. Steve Jobs, former CEO of Apple Company. Kambiti on Jemana. Gansberg, amazing taste. Amazing Gansberg, taste, our real German taste. Premium beer. ចាប់ពីប្រជាជនយ៉ាងច្រើនបាទមិនត្រឹមតែប៉ុណ្ណោះទេយើងសូមបញ្ជាក់តទៅទៅនឹងប្រវត្តិរបស់លោកបន្តិចលោកមានឈ្មោះថាវ៉ាវ៉ាស៊ូរ៉េសអាយុ42ឆ្នាំជាអ្នកអភិរក្សសត្វព្រៃនិងជាអ្នកជំនាញចាប់សត្វពស់ហើយបរិសុទ្ធជាតិឥណ្ឌាម្នាក់នេះគឺមានសមត្ថភាពពិសេសចម្លែកខុសគេព្រោះចាប់សត្វសេរពើចាដោយមានឧបករណ៍ជំនួយនោះគឺចាប់ដៃដោយផ្ទាល់ដៃឆៅៗតែម្ដងហើយសកម្មភាពចាប់ពស់វែងបែបជួយស
1 លោក Suresh បានទទួលនៅពានរង្វាន់ផ្នែកវិជ្ជាជីវៈជំនាញ ដោយបង្កើតឡើងដោយក្រុមរដ្ឋាភិបាលក្លឹប ធីរូវណ្ណន្តភូមិ តែមិនដឹងថាពីរបស់គឺគេថាអូចឹងលេងលេងនេះលេងតែខ្លាចស្នេកម៉ាមិនដឹងតែចាសំ3000ជើងតហើយបាទអរគុណច្រើនគេថាក៏លោកអ្នកដែលបានទស្សនាកម្មវិធីរបស់យើងអរគុណដល់ស្ដាប់ពីវិញស្មឹកពីសំរុបបាយ